ឺពេលសំប្រែអស់តែគ្រូពេញបេតូផ្លែដំបូរលីហើយអូនគៀតដៃអាឡ័យសងទៅសងទឹកពីទឹកតដែលទឹកគ្រោះចេះសមអូសុខមានស្រែមើលឃើញតែវេលាគឺទឹកថាទឹកមកអូអូនផ្ទឹងព្រមលឿនសាយមិនបានយកធ្វើប្រពន្ធគ្រប់យ៉ាងលែងដោយគ្រីមុនអស់ធន់ហើយណាខ្លៃគូឡាអូលដីស្រីពលស្រីប្រាំងអស់ហើយចិត្តស្មោះចិត្តព្រមលោកអើយមានចម្លើយអភ័យទីលោជរីរីទៀតមិនដោះទេក្រុមនឹងសើចមិនបានយកធ្វើប្រពន្ធគ្រប់យ៉ាងលែងដោយគ្រីមុនខុសធ្ងន់ថាណាខ្លៃទូឡាពុលដីស្រីគុលគ្រឹងអស់ហើយ